កិច្ចប្រជុំផ្សព្វផ្សាយដើម្បីអនុវត្តធម្មនុញ្ញវិជ្ជាជីវៈសាព័ត៌មាននិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍព័ត៌មាននិងសោទស្សន៍ឆ្នាំ2024-2028របស់មន្ទីរព័ត៌មានខេត្តពោធិ៍សាត់ព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2024នៅសាលប្រជុំមន្ទីរព័ត៌មានខេត្តពោធិ៍សាត់បានរៀបចំកិច្ចប្រជុំផ្សព្វផ្សាយអំពីធម្មនុញ្ញនៃវិជ្ជាជីវៈសាព័ត៌មានដល់មន្ត្រីមន្ទីរព័ត៌មានខេត្តពោធិ៍សាត់ថាត់ក្រោមវត្តមានលោកលៀងទឋានប្រធានមន្ទីរព័ត៌មានខេត្តលោកអនុប្រធានមន្ទីរប្រធានអនុប្រធានការិយាល័យចំណុះឲ្យមន្ទីរព័ត៌មានខេត្តមួយចំនួនលោកលៀងទឋានប្រធានមន្ទីរព័ត៌មានខេត្តបានមានប្រសាសន៍លើកឡើងអំពីសារពិសេសរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្លែងក្នុងខួបគម្រប់មួយឆ្នាំនៃការដឹកនាំប្រទេសមន្ត្រីសារព័ត៌មានទាំងអស់ត្រូវមានក្រមសីលធម៌វិជ្ជាជីវៈច្បាស់លាស់នៅវិស័យព័ត៌មានជាពិសេសមន្ត្រីទទួលបន្ទុកសាធារណបតិត្រូវតែមានការឆ្វេងយល់ឲ្យបានច្បាស់លាស់ត្រឹមត្រូវទាំងព័ត៌មានវិជ្ជមាននិងអវិជ្ជមានហើយមានប្រតិកម្មរហ័សវិបោកបានទាន់ពេលវេលានៅរាល់ព័ត៌មានមិនពិតដែលបង្កឲ្យប៉ះពាល់ដល់ផលប្រយោជន៍សង្គមលោកបានលើកឡើងទៀតថាមន្ត្រីទទួលបន្ទុកសាធារណបតិត្រូវបានផ្ដល់ប្រាក់ឧបត្ថម្ភសមស្របដូច្នេះត្រូវតែសកម្មការងារអនុវត្តនៅទូនីតិភារកិច្ចរបស់ខ្លួនឲ្យមានប្រសិទ្ធភាពនិងប្រសិទ្ធផលចំពោះការិយាល័យព័ត៌មាននិងសោតទួនឹងទីភ្នាក់ងារសារព័ត៌មានត្រូវតែអនុវត្តនៅទូនីតិរបស់ខ្លួនឲ្យបានល្អប្រសើរក្នុងនោះដែរការិយាល័យវិទ្យុនិងទូរទស្សន៍ត្រូវដើរទូនីតិយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយអប់រំលើគ្រប់វិស័យបានទូលំទូលាយជ្រាបដល់មហាជននិងប្រជាជនគ្រប់មជ្ឈដ្ឋានក្រសួងបានផ្ដល់សិភៅធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យព័ត៌មាននិងសោទស្សន៍ឆ្នាំ2024-2028ដល់មន្ទីរព័ត៌មានខេត្តក្នុងគោលបំណងឲ្យមន្ត្រីរបស់យើងសិក្សាស្រាវជ្រាវនៅរាល់ខ្លឹមសារសំខាន់ៗដើម្បីអនុវត្តនៅទូនីតិភារកិច្ចរបស់ខ្លួនទៅទូបានជោគជ័យលោកបានសង្កត់ធ្ងន់ថាយើងជាមន្ត្រីបំពេញការងារសារព័ត៌មានហ៊ានទទួលខុសត្រូវនិងដើម្បីផលប្រយោជន៍រួមប៉ុន្តែកន្លងមកនេះយើងនៅមានចំណុចខ្វះខាតមិនទាន់បានល្អឥតខ្ចោះនៅឡើយយើងត្រូវអនុវត្តនៅបុរេសកម្មគ្រប់ផ្នែកទំនាក់ទំនងសង្គមបច្ចុប្បន្នធ្វើយ៉ាងណាឲ្យសមស្របសភាពការច្នៃប្រឌិតជាពិសេសការិយាល័យវិទ្យុនិងទូរទស្សន៍តើត្រូវគ្រប់គ្រងផ្សព្វផ្សាយយ៉ាងណាដើម្បីប្រព័ន្ធផ្សព្វផ្សាយឲ្យចំគោលដៅសមស្របតាមពាក្យស្លោករបស់ក្រសួងព័ត៌មានថ្មីពិតលឿននិងទូលំទូលាយប្រកបដោយជំនឿទុកចិត្តនិងវិជ្ជាជីវៈដើម្បីផ្សារភ្ជាប់គ្រប់មជ្ឈដ្ឋានចំពោះបញ្ហាសាធារណមតិនឹងអាចមានការបណ្ដំបណ្ដាលការិយាល័យនីមួយៗធ្វើយ៉ាងណាកុំឲ្យមានការរាំងស្ទះបើមានបញ្ហាប្រឈមត្រូវរៀបការជូនលោកប្រធានមន្ទីរមានដំណោះស្រាយយើងដោះស្រាយបញ្ហាគឺមិនមែនបង្កើតបញ្ហាធ្វើយ៉ាងណាត្រូវសាមគ្គីភាពផ្ទៃក្នុងឲ្យបានល្អចំពោះយើងជាមន្ត្រីផ្សារព័ត៌មានទាំងអស់ត្រូវតែអនុវត្តនៅអភិក្រមទាំង5គឺងុយទឹកដុសក្អែលឆ្លុះកញ្ចក់ព្យាបាលនិងវះកាត់ឲ្យបានជាដាច់ខាត